ភាថៃបានបោះឆ្នោតនៅថ្ងៃសុក្រទី16ខែសីហានេះឲ្យកូនស្រីពៅរបស់លោកថាក់ស៊ីនស៊ីណាវត្រាគឺលោកស្រីផែតុងតានស៊ីណាវត្រាក្លាយជានាយករដ្ឋមន្ត្រីថ្មីនៅក្នុងប្រទេសថៃភេសជ្ជៈកីឡា V Active បំពេញចិត្តទឹកបានល្អនិងលឿនជាងទឹកធម្មតាអ្នកនយោបាយចំណូលថ្មីលោកស្រីផែតុងតានអាយុ37ឆ្នាំនឹងក្លាយជានាយករដ្ឋមន្ត្រីស្ត្រីទី2របស់ប្រទេសថៃនិងជាវង្សត្រកូលស៊ីណាវត្រាទី3ដែលកាន់តំណែងកំពូលហើយជាការភ្ញាក់ផ្អើលមួយដែលថាត្រកូលស៊ីណាវត្រាអាចដណ្ដើមអំណាចសារជាថ្មីម្ដងទៀតបើទោះបីកំពុងមានភាពចលាចលនយោបាយក៏ដោយការតែងតាំងលោកស្រីផែតុងតានធ្វើឡើងបន្ទាប់ពីតុលាការធម្មនុញ្ញថៃកាលពីថ្ងៃពុធបោះឆ្នោតដកតំណែងលោកសេដ្ឋាថាវិសិនជានាយករដ្ឋមន្ត្រីពាក់ព័ន្ធការរំលោភរដ្ឋធម្មនុញ្ញដោយតែងតាំងទណ្ឌិតឲ្យធ្វើការក្នុងគណៈរដ្ឋមន្ត្រីសារក្រមរបស់តុលាការគឺពាក់ព័ន្ធការដែលលោកសេដ្ឋាតែងតាំងអតីតមេធាវីមានទំនាក់ទំនងជាមួយគ្រួសារត្រកូលស៊ីណាវត្រាឈ្មោះថាពិឈិតឈឿនបានដែលធ្លាប់ជាប់ពន្ធនាគាររយៈពេល6ខែពីបទមើលងាយតុលាការក្នុងឆ្នាំ2008លោកស្រីផែតុងតាននឹងត្រូវរងចាំការយល់ស្របពីព្រះមហាក្សត្រថៃមហាវិចារាលង្កនមុនពេលលោកស្រីអាចចូលកាន់តំណែងជាផ្លូវការនិងតែងតាំងគណៈរដ្ឋមន្ត្រីលោកស្រីនឹងក្លាយជានាយករដ្ឋមន្ត្រីស្ត្រីទី2របស់ប្រទេសថៃបន្ទាប់ពីម្ដាយមីងរបស់លោកស្រីគឺលោកស្រីយីងឡាក់នឹងជាបុគ្គលនយោបាយវ័យក្មេងជាងគេបំផុតក្នុងប្រវត្តិសាស្ត្រថៃដែលកាន់តំណែងជានាយករដ្ឋមន្ត្រី